ចូលទៅដល់ព័ត៌មានបាទនៅក្នុងខេត្តមណ្ឌលគិរីវិញម្ដងគឺថាអាជ្ញាធរចុះប្រតិបត្តិការពិនិត្យទីតាំងស្រាវជ្រាវរុករករ៉ែរបស់ក្រុមហ៊ុនចិនអាជ្ញាធរខេត្តមណ្ឌលគិរីនិងក្រុមមន្ត្រីជំនាញរ៉ែនិងធម្មពលកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ2017បានចុះប្រតិបត្តិការនិងពិនិត្យអតីតទីតាំងស្រាវជ្រាវរុករ៉ែរបស់ក្រុមហ៊ុនចិនមួយកន្លែងនៅក្នុងតំបន់អូដែងព្រះឃុំកង់ត្រេះព្រមប្រទល់ស្រុកកោះញែកនិងស្រុកពេជ្រដាក្រៅទទួលពាក្យបណ្ដឹងពីអង្គការ WWF ថាមានការរុករករ៉ែខុសច្បាប់លោកសំដារិទ្ធប្រធានមន្ត្រីរ៉ែនិងធម្មពលបានឲ្យដឹងថាក្រៅទទួលបានពាក្យបណ្ដឹងអំពីអង្គការ WWF ដែលបានដាក់មុខមន្ត្រីបរិស្ថានខេត្តក្រសួងរ៉ែនិងធម្មពលថាមានសកម្មភាពកកាយរុករករ៉ែនៅក្នុងតំបន់ខាងលើលោកក៏បានបញ្ជូនមន្ត្រីជំនាញដែលមានលោកអនុប្រធានមន្ត្រីរ៉ែសហការជាមួយនឹងមន្ត្រីបរិស្ថាននិងក្រុមការងាររបស់ថ្នាក់ខេត្តចុះទៅធ្វើការត្រួតពិនិត្យមើលទីតាំងខាងលើនេះលោកប្រធានមន្ត្រីថានៅក្នុងលិខិតដែលអង្គការ WWF ដាក់ទៅក្រសួងបានបញ្ជាក់ថាមានមនុស្សនៅធ្វើសកម្មភាពជីករុករករ៉ែខុសច្បាប់ហើយក៏មានអ្នកប្រចាំការនៅទីនោះដែលបរបាញ់សត្វព្រៃខុសច្បាប់និងកាប់ឈើផងដែរទើបអង្គការ WWF បានស្នើឲ្យមានការត្រួតពិនិត្យនៅក្នុងតំបន់នោះបើយោងតាមការបញ្ជាក់អំពីក្រុមហ៊ុនមន្ត្រីបាទសំទោសគឺក្រុមមន្ត្រីជំនាញថានៅពេលដែលចុះធ្វើសកម្មភាពពិនិត្យនោះកម្លាំងមន្ត្រីចម្រុះមិនបានរកឃើញគ្រឿងចាក់ឬករណីគួរសង្ស័យណាមួយទេដែលក្រុមហ៊ុនមិនបានបោះទីតាំងនៅទីនោះទីតេគេបានរើអស់ទៅហើយប៉ុន្តែអ្វីមួយចំនួនដែលក្រុមហ៊ុនយកចេញមិនតាន់អស់គឺនៅមានបើតាមការបញ្ជាក់អំពីមន្ត្រីរាជនៅធម្មពលខេត្តមណ្ឌលគិរីបានឲ្យដឹងថាកន្លងមកទីតាំងហើយលើពិតជាមានក្រុមហ៊ុនចិនមួយមកធ្វើការស្រាវជ្រាវរុករករ៉ែប៉ុន្តែក្រុមហ៊ុននោះបានផុតអញ្ញាប័ណ្ណនៅតែធ្វើសកម្មភាពស្រាវជ្រាវយូរហើយដែរទីតាំងក្រុមហ៊ុនដែលក្រុមមន្ត្រីជំនាញចុះត្រួតពិនិត្យខាងលើនោះគឺមានឈ្មោះថា Black Diamond ដែលមានទំហំសរុប30ហិកតាធ្វើអាជីវកម្មរុករករ៉ែគឺប្រភេទថ្មអាអ្នកយកព័ត៌មានមិនអាចសុំការបំភ្លឺពីមន្ត្រីបរិស្ថានខេត្តនិងលោកមួងសុផាតប្រធានមន្ត្រីបាទប្រធានអង្គការ WWF ប្រចាំខេត្តមណ្ឌលគិរីបានទេនៅថ្ងៃទី21ខែមិថុនាឆ្នាំ2017នេះបាទចា៎នេះជារូបភាពមួយដែលមន្ត្រីរបស់យើងចុះពិនិត្យទីតាំងតែគួរឲ្យស្ដាយនៅពេលដែលចុះពិនិត្យទីតាំងទៅគឺក្រុមហ៊ុនបានរើអស់បាត់ហើយចា៎បាទគាត់បានរើអស់បាត់ហើយហើយយើងក៏ជាមួយយើងព្យាយាមបាទដោយសារតែខាងអ្នកព័ត៌មានរបស់យើងអត់ប៉ុនអាចតកតងបានពីខាង WWF យើងនឹងព្យាយាមបន្ថែមទៀតនៅក្នុងការស្រាវជ្រាវមើលឬក៏តកតងទៅខាងអង្គការ WWF នឹងថាតើគាត់ដាក់ពាក្យបណ្ដឹងនឹងយូរហើយនៅចា៎បាទហើយយើងចង់ដឹងថាកម្រិតឬក៏រយៈពេលនៃការដាក់ពាក្យបណ្ដឹងរបស់អង្គការ WWF ប្រចាំនៅខេត្តមណ្ឌលគិរីនឹងមានរយៈពេលប៉ុណ្ណាបើជួនកាលបើសិនជាគាត់ទើបនឹងដាក់ពាក្យបណ្ដឹងហើយគេរើអស់អាហ្នឹងបែរជាគាត់គ្រាន់តែទៅឃើញដានអីចឹងណាបាទសុំឲ្យអាជ្ញាធរពិនិត្យប៉ុន្តែបើសិនជាគាត់ដាក់ពាក្យបណ្ដឹងសម្រាប់មួយឆ្នាំជាងហើយតាមពីក្រុមហ៊ុននៅហើយចុងក្រោយពេលថ្ងៃនេះបានស្ថាប័នទៅអាហ្នឹងជាបញ្ហារបស់ស្ថាប័នវិញបាទអញ្ចឹងរឿងនេះក៏យើងអត់តនណានិយាយបានដែរប៉ុន្តែកន្លងមកមានប្រជាពលរដ្ឋលោកមានការរីកគុណខ្លះដូចជាស្ថាប័នមួយចំនួនរួមទាំងខាងមន្ត្រីរ៉ែរបស់យើងក៏លោកធ្លាប់បានលើកឡើងដែរទទួលស្គាល់អំពីបញ្ហាកំហុសឆ្គងមួយដែលក្រុមហ៊ុនបោកចា៎ក្រុមហ៊ុនបោកហ្នឹងគឺភាគច្រើនគាត់អាចបានស្នើសុំអាជីវកម្មនៅក្នុងការរុករកទេគឺគាត់ស្នើសុំអាជីវកម្មនៅក្នុងការស្រាវជ្រាវគាត់ថាស្រាវជ្រាវបឋមសិនចា៎នៅពេលដែលស្រាវជ្រាវហើយក្រុមហ៊ុនមួយចំនួនតូចមិនច្រើនទេហើយខ្លះក៏ត្រូវបានចាត់ទីនការផ្លូវច្បាប់តែខ្លះក៏អត់ទាន់បានគឺថាគាត់គាត់បញ្ជាក់ថាកន្លែងហ្នឹងអត់មានរ៉ែតែតែមិនបានយករ៉ែអស់ហើយបាទហើយតែកន្លែងហ្នឹងតាមការស្រាវជ្រាវទៅអត់ឃើញមានរ៉ែទេអញ្ចឹងគាត់សុំ
អត់សុំអញ្ញាប័ណ្ណយើងទៅខាតជាតិយើងបាទខាតរដ្ឋយើងបាទណាកន្លែងនេះជារឿងមួយដែលគ្រប់ភាគីលោកប្រយ័ត្នប្រយែងណែចាមិនខុសអីពីក្រុមហ៊ុនចាស់មួយចំនួនដែលស្នើសុំដីសម្បត្តិពីរដ្ឋបាទប្រហែលឆ្នាំអញ្ចឹងទៅដល់ពេលចូលទៅគាត់កាប់ឈើអស់កាប់ឈើអស់គាត់ថាកន្លែងហ្នឹងដីហ្នឹងគឺអត់ជីជាតិទេដាំដំណាំកសិកម្មអត់កើតបាទកន្លែងហ្នឹងក៏ជារឿងមួយដែលពិបាកដែរឈ្មោះខូចអញ្ចឹងចាយើងមិនស្វាគមន៍ទេរាល់អ្នកវិនិយោគទាំងឡាយណាចាដែលចូលមកចង់ដូចថាបំភ្លេចបំផ្លាញចានៅក្នុងប្រទេសកម្ពុជាប៉ុន្តែយើងស្វាគមន៍សម្រាប់អ្នកវិនិយោគទាំងឡាយណាដែលមានបំណងល្អចង់វិនិយោគធ្វើឲ្យប្រទេសកម្ពុជារបស់យើងកាន់តែរីកចម្រើនធ្វើឲ្យប្រជាពលរដ្ឋរបស់យើងគឺកាន់តែមានការងារធ្វើបាទកន្លែងហ្នឹងជារឿងមួយដែលយើងបានមើលឃើញថាជាបញ្ហារបស់សង្គមយើងមួយដែរហើយមួយទៀតដែលបញ្ហាញឹកញាប់ដូចគ្នាកាលពីមុនទេឥឡូវមានការបដូរច្រើនហើយប៉ុន្តែក៏នៅចន្លោះប្រហោងខ្លះដែរព្រោះគ្មានពីណាធ្វើការងារអត់ចោះទេកាលពីមុនសបោណាស់រឿងឲ្យតែមានក្រុមហ៊ុនធំធំមកគេមានអ្នករត់ការកដាលឈ្មោះកដាលរត់ការណាមិនបុគ្គលិកមិនមន្ត្រីទេឈ្មោះសត្វហ្នឹងបាទបុគ្គលនោះស្គាល់គេច្រើនអញ្ចឹងក្រុមហ៊ុនក៏ចង់ដាក់ទីតាំងកន្លែងហ្នឹងក៏ត្រូវដោះស្រាយបញ្ហាគាត់ថាមិនសុំគេបានអារឿងសុំគេបានដែលស្រោបប្រាប់ក៏អត់អីទេអារឿងសុំគេបានដែលខុសច្បាប់នោះក្រៅផ្លូវការក្រៅផ្លូវការហ្នឹងបានបញ្ហាហើយដល់ពេលតែមានបញ្ហាកើតឡើងណាមន្ត្រីមកការពារទៅខាងអ្នកប្តឹងបែរទៅជាការពារទៅខាងអ្នកដែលខាងក្រុមហ៊ុននោះបាទដល់ពេលខាងថ្នាក់លើណាអគ្គនាយកដ្ឋានជំនាញលោកចុះទៅមើលមានណាមានបញ្ហាចុងក្រោយមន្ត្រីនឹងអ្នកទូខុសត្រូវដែរបាទអញ្ចឹងបានថានេះជាសាច់រឿងមួយដែលយើងបានមើលឃើញថាមេត្តាអស់លោកកំត្រូវរើគ្នាច្រើនពេកពាក់ព័ន្ធជាមួយរឿងអស់ហ្នឹងព្រោះឥឡូវនេះយើងធ្វើកំណែទម្រង់រដ្ឋបាលសាធារណៈនេះយើងមិនមែនគ្រាន់តែធ្វើដើម្បីធ្វើទេតែធ្វើឲ្យចាត់វិធានការឲ្យបាទដើម្បីធ្វើយ៉ាងណាឲ្យការរៀបចំនិងការធ្វើការងាររបស់មន្ត្រីរបស់យើងថ្នាក់ក្រោមហ្នឹងគឺធ្វើបានល្អជាអតិបរមាមិនចង់ឲ្យអត់ខ្ចោះទេតែឲ្យល្អជាអតិបរមាបើមិនចឹងទេបញ្ហារ៉ែបញ្ហាដាក់ព្រៃឈើបញ្ហាត្រីនៅក្នុងទឹកបាទសិនទៅជាបញ្ហាប្រឈមដែលគ្រប់សមាជិកនៅក្នុងសង្គមគឺថាកំពុងយកចិត្តទុកដាក់បាទឥឡូវរឿងនេះយើងទុកសិនចុះមានតែយើងចាំអាប់ដេតបន្តទៅទៀតបាទថាតើយ៉ាងម៉េចក្រោយទទួលបានព័ត៌មានលម្អិតបាទ